Ok, sự đâyបងប្អូនសុខសប្បាយទេបាទថ្ងៃនេះមកបង្ហាញវីដេអូមួយដើម្បីចែករំលែកចំណេះដឹងដើម្បីបងប្អូនអ្នកដែលរៀនចិញ្ចឹមនិងចាប់ផ្ដើមចិញ្ចឹមកណ្ដូបដំបូងគាត់មិនបានដឹងឬក៏មិនបានស្រាវជ្រាវអញ្ចឹងវីដេអូនេះនឹងដោះស្រាយការចម្ងល់របស់បងប្អូនអញ្ចឹងនៅរដូវត្រជាក់រដូវភ្លៀងណាដែលអត់មានពន្លឺព្រះអាទិត្យបែបនេះណាមានមេឃរលឹមមេឃភ្លៀងបែបនេះអញ្ចឹងកណ្ដូបរបស់យើងគឺវាមិនសូវជាស៊ីចំណីទេអញ្ចឹងបងប្អូនមិនបាច់ឆ្ងល់អីទេណានៅពេលដែលកណ្ដូបបងប្អូនជាវារៀងតក់ម៉ក់ទុយមួយឬក៏វាមិនសូវជាស៊ីចំណីអីណាអញ្ចឹងបងប្អូនកុំព្រួយកុំបារម្ភណាកុំព្រួយកុំបារម្ភអញ្ចឹងវាមិនបញ្ហាអីទេអញ្ចឹងយើងដាក់ចំណីល្មមទៅកុំឲ្យសល់ច្រើនពេកកុំឲ្យវាជ្រុះជ្រិញកុំឲ្យវាស្អុយកុំឲ្យវារលួយកុំឲ្យវាសល់នៅក្នុងមុងហ្នឹងវាធ្វើឲ្យពុលកណ្ដូបរបស់យើងហ្នឹងងាប់ធ្វើឲ្យកណ្ដូបរបស់យើងហ្នឹងមានបញ្ហាអញ្ចឹងបងប្អូនដែលអ្នកចិញ្ចឹមកណ្ដូបដៃថ្មីឬក៏មិនទាន់រៀនចិញ្ចឹមក៏បងប្អូនត្រូវដឹងចំណុចហ្នឹងវិធីហ្នឹងកន្លែងហ្នឹងផងដែរពីព្រោះកាលណាយើងយ៉ាងម៉េចកាលណាមានរដូវភ្លៀងរដូវខ្យល់ហើយមានអាកាសធាតុត្រជាក់ច្រើនថ្ងៃអញ្ចឹងកណ្ដូបរបស់យើងគឺវាមិនសូវស៊ីចំណីទេប៉ុន្តែបើសិនជាយើងមានឈុតណាឈុតអីគេឈុតវ៉ាក់សាំងជំនួយកណ្ដូប PNO ដែលខ្ញុំបានចែកឆាយជារៀងរាល់ថ្ងៃជូនដល់បងប្អូនហ្នឹងគឺជួយបានបាទជួយបានឲ្យកណ្ដូបរបស់យើងក្លាហានរវិសរវៃមិនតក់ម៉ក់ទុយមួយធ្វើឲ្យកណ្ដូបរបស់យើងហ្នឹងស៊ីចំណីធ្វើឲ្យកណ្ដូបរបស់យើងហ្នឹងមិនអន់ចំណីខ្លាំងពេកទេធ្វើឲ្យវាហ្នឹងនៅសុខភាពនៅតែល្អឃើញវាល្អបែបហ្នឹងហ៎ទោះបីមេឃត្រជាក់មេឃភ្លៀងរលឹមបែបណាក៏ដោយក៏វានៅតែរស់រវើកវានៅមិនស្ងៀមដែរណាអាហ្នឹងគេហៅថាកណ្ដូបដែលមានសុខភាពល្អហើយអូខេវីដេអូហ្នឹងប៉ុណ្ណឹងមានបញ្ហាមានចម្ងល់ឬក៏មានតម្រូវការអ្វីពីកសិកម្ម168បងប្អូនអាចសាកសួរណាបានដោយសេចក្តីរីករាយដោយសេចក្តីស្រឡាញ់ចែកជូនដល់បងប្អូនទាំងអស់គ្នាអត់មានលាក់បាំងអត់មានលាក់លៀមជាមួយនឹងបទពិសោធន៍ជាក់ស្ដែងជំនាញជាក់ស្ដែងណាមិនថាបងប្អូនមានតម្រូវការណាឈុតវ៉ាក់សាំងជំនួយដល់កណ្ដូបរបស់បងប្អូនអាចកំងមកពងកណ្ដូបសាច់កណ្ដូបណាជូនដល់បងប្អូនទាំងអស់គ្នាលេខ Telegram 066 44 20/19 066 44 20/19អូខេជូនដល់បងប្អូនប៉ុណ្ណឹងបងប្អូនមានបញ្ហាចម្ងល់ឬក៏មានអ្វីឆ្ងល់ទាក់ទងនឹងការចិញ្ចឹមកណ្ដូបសាកសួរដោយសេចក្តីស្រឡាញ់អរគុណច្រើន